បាទជម្រាបសួរបងប្អូនទាំងអស់គ្នាហើយនេះគឺជាផ្សិតខ្មៅបាទបងប្អូនទាំងអស់គ្នាផ្សិតខ្មៅនេះគឺយើងអាចយកទៅព្យាបាលជំងឺជាច្រើនមុខណាបងប្អូនទាំងអស់គ្នាអាចព្យាបាលជំងឺផ្សេងផ្សេងដូចជាជំងឺលើសឈាមនិងជំងឺទឹកនោមផ្អែមនិងបញ្ហាក្រពះពោះវៀនឬក៏បញ្ហារោគស្ត្រីផ្សេងផ្សេងក៏ព្យាបាលបានដែរហើយនេះគឺជាផ្សិតហៅថាផ្សិតពោះវែកសពវេកនេះខ្ញុំបេះមកមកថ្ងៃនេះគឺចង់ឲ្យបងប្អូនមើលទេខ្ញុំដោយសារតែក្រៃញ៉ាំបងប្អូនមានទីផ្សារដឹងថាគេយកទៅធ្វើអីអញ្ចឹងណាហើយឥឡូវមកជួបតាក់ទងទៅរឿងនេះបងប្អូនមើលផ្សិតពវេកសិនហើយបើបងប្អូនដឹងថាផ្សិតនេះមានតម្លៃឬក៏អត់ហើយគេយកទៅធ្វើអីជួយខមមិននៅខាងក្រោមផងហើយនៅស្រុកខ្ញុំក៏គេហៅផ្សិតវេកផ្សិតពវេកអញ្ចឹងទៅហើយសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំអត់ដឹងថាផ្សិតនឹងគឺផ្សិតអីដែរអាចសារទៅឃើញវាដុះរៀងរើមកអញ្ចឹងទៅក៏បេះមកសម្រាប់ឲ្យបងប្អូនមើលក្រែងបងប្អូនកន្លែងខ្លះគឺគាត់បានស្គាល់អញ្ចឹងណាអាចសារទៅឃើញថាសម្បូរវាសិនថាយើងអាចយកទៅធ្វើអីបានអញ្ចឹងទៅគឺវាមានផលប្រយោជន៍សម្រាប់យើងទាំងអស់គ្នាអញ្ចឹងទៅបាទហើយវាមានសម្បូរច្រើនដែរហើយវាសម្បូរអញ្ចឹងទៅក៏យើងបេះយកមកបង្ហាញបងប្អូនសម្រាប់បងប្អូនដែលស្គាល់ជួយខមមិននៅខាងក្រោមថាយកទៅធ្វើអីទៅអីផងអញ្ចឹងណាសម្រាប់ខ្ញុំគឺអត់ដឹងថាគេយកទៅធ្វើអីទេអញ្ចឹងហើយក៏បានបេះមកយកមកថតជាវីដេអូសម្រាប់ឲ្យបងប្អូនទស្សនាមើលហើយបើបងប្អូនដឹងជួយប្រាប់យើងខ្ញុំផងបាទហ្នឹងហើយអរគុណសម្រាប់តាមដានទស្សនានៃវីដេអូយើងខ្ញុំបាទឥឡូវនេះវិលមកដល់ផ្សិតខ្មៅទៀតហើយបងប្អូនដោយសារតែមាញ់គឺខ្ញុំបានណែនាំឲ្យបងប្អូនជួយមើលទស្សនាអំពីផ្សិតហៅថាផ្សិតវែកឬក៏ផ្សិតពោះវែកកាលតំបន់ខ្លះគេហៅផ្សិតលីជឺអញ្ចឹងទៅប៉ុន្តែខ្ញុំគឺអត់ស្គាល់ទេមិនដឹងថាផ្សិតអីគឺខ្ញុំក៏អត់ស្គាល់មែនបងប្អូនទាំងអស់គ្នាបាទបាទគណៈតាឥឡូវនេះគឺយើងមកដល់ផ្សិតដំបូកវិញផ្សិតដំបូកខ្លះនៅតំបន់ខ្លះគេហៅផ្សិតដំបូកតំបន់ខ្លះវាគេហៅថាផ្សិតខ្មៅអញ្ចឹងទៅដោយសារតែផ្សិតហ្នឹងវាមានរូបរាងខ្មៅហើយវាដុះនៅក្នុងដំបូកដោយសារតែវានៅជាមួយកណ្ដៀអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយបើសិនជាអ្នកខ្លះគឺគាត់អត់ដឹងរអញ្ចឹងគឺអត់បានទេហើយក៏ផ្សិតនេះវាជាផ្សិតដែលកម្រដោយសារតែបើសិនជាយើងចង់បានវាគឺយើងកាយកັບកប់គោះក្នុងដំបូកនឹងអស់តិចខ្ទីគ្មានសល់អញ្ចឹងទៅបានយើងឃើញវាបានវាអញ្ចឹងទៅហើយនៅពេលដែលយើងគោះហើយដំបូកនឹងគឺគ្មានឱកាសដើម្បីដុះផ្សិតនឹងបានទៀតទេដោយសារតែផ្សិតនឹងគឺវានៅក្នុងដំបូកនឹងជាមួយកណ្ដៀបើសិនជាកាលណាយើងកាប់ជំរកវាអស់ហើយគឺវាមិនមានដុះឡើងដុះទៀតទេប៉ុន្តែវាអាចមាននៅតំបន់ផ្សេងផ្សេងកន្លែងផ្សេងផ្សេងទៀតអញ្ចឹងណាប៉ុន្តែអាកន្លែងដែលយើងគោះហើយហ្នឹងគឺយើងអត់អាចយកទៅហៅថាយកទៅធ្វើអីបានទៀតទេរួមទៅយើងអត់អាចវាមានអត់អាចដោះបានទៀតអញ្ចឹងណាបងប្អូនហើយនេះសម្រាប់សកម្មភាពដែលបងប្អូនប្រជាពលរដ្ឋដែលគាត់តរអញ្ចឹងទៅណាគាត់តរបានអញ្ចឹងទៅគាត់យកមកលក់ឲ្យខ្ញុំសម្រាប់
ខ្ញុំនឹងយកទៅចែកចាយបងប្អូនដែលគាត់ចង់យកទៅព្យាបាលជំងឺផ្សេងផ្សេងដូចជាមានបញ្ហាលើសជាតិស្ករឬក៏បញ្ហាទឹកនោមផ្អែមបើសិនជាទឹកនោមផ្អែមវាមានប្រសិទ្ធភាពប្រកែបងប្អូនដោយសារតែសម្រាប់បងប្អូនទាំងអស់ដែលគាត់យកទៅប្រើប្រាស់ហើយគាត់បានហូបយ៉ាងទៅបានហូបស្អាតយ៉ាងទៅគឺគាត់ថាព្យាបាលប្រកែសសិទ្ធមែនមកការយកទៅព្យាបាលបញ្ហាទឹកនោមផ្អែមអញ្ចឹងណាហើយបើសម្រាប់ស្ត្រីវិញនៅពេលដែលគាត់មានបញ្ហាដូចជាស្បូនអីឬក៏ទាស់ថាមិនដឹងមុខទាស់រីងរីអញ្ចឹងទៅគាត់អាចយកទៅត្រាំស្រាហូបម្ដងបន្តិចម្ដងសម្រាប់ព្យាបាលកែរោគបាព្យាបាលរោគបានបងប្អូនទាំងអស់គ្នាបាទអាសាដែលប្រសិទ្ធនឹងវាកម្រដូចខ្ញុំថានឹងយើងកម្រនឹងរកបានទេបងប្អូនអើយតម្រាំតែបានប្រពន្ធនឹងគឺមិនងាយទេដោយសារតែយើងដើរមួយថ្ងៃជុំកាលអត់ឃើញមកកន្លែងគេមានដែរហើយឃើញជុំកាលកាប់ទៅជុំកាលបានជុំកាលក៏អត់ដែរមិនមែនចេះតែកាប់ទៅបានទេគឺចឹងថាបានថារបស់នេះគឺកម្រមែនតើអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយនឹងឲ្យសម្រាប់បងប្អូនចង់បានយកទៅធ្វើថ្នាំឬក៏ព្យាបាលជំងឺផ្សេងផ្សេងគឺអាចតាក់ទងមកខាង channel យើងខ្ញុំបានអញ្ចឹងទៅហើយខ្ញុំនឹងដាក់លេខនៅខាងក្រោមលេខទូរស័ព្ទនៅខាងក្រោមបងប្អូនអាច call តំណាក់តំណងបានអញ្ចឹងណាហើយនៅពេលដែល call តំណាក់តំណងមកចង់បានអញ្ចឹងទៅគឺយើងនឹងនិយាយតម្លៃគ្នាពេលនឹងឬក៏ comment ខាងក្រោមវីដេអូខ្ញុំអញ្ចឹងទៅនៅក្នុង YouTube របស់ខ្ញុំនេះគឺបងប្អូនអាច comment ទៅតម្រាក់លេខទូរស័ព្ទអញ្ចឹងទៅខ្ញុំអាចតំណាក់តំណងទៅបងប្អូនវិញបានអញ្ចឹងណាហើយវិលមកម្ដងទៀតដោយសារតែនៅរដូវនេះគឺវាជារដូវដែលភ្លៀងអញ្ចឹងទៅផ្សិតនឹងកាលណាវាត្រូវភ្លៀងត្រូវនេះខ្លាំងគឺវាហាក់ថាវារលួយស្អុយអស់អញ្ចឹងណាហើយវាមិនងាយប្រទះបានល្អល្អបែបហ្នឹងទេអញ្ចឹងទៅគឺវាពិបាកនឹងរកដែរបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយបាទកន្លែងនេះគឺលេខទូរស័ព្ទបងប្អូនបើសិនជាចង់ទំនាក់ទំនងតេញអញ្ចឹងទៅអាចខលមកលេខទូរស័ព្ទខ្ញុំបាន097649998អញ្ចឹងទៅហើយលេខគ្រួសារខ្ញុំបើសិនជាខលលេខខ្ញុំមកចូលក៏អាចលេខខលលេខគ្រួសារខ្ញុំបាន071505155អញ្ចឹងបងប្អូនអាចទំនាក់ទំនងមកបានអញ្ចឹងណាអរគុណបងប្អូនទាំងអស់គ្នាបើមានចំណល់អីជួបគ្នានៅក្នុង comment បងប្អូនអាច comment ក្រែងបងប្អូនខ្លះដឹងថាគេយកទៅធ្វើអីផ្សេងទៀតអញ្ចឹងទៅអាច comment រំលឹកតំណបានហើយ